ញោមថាធ្វើតាមស្ថានភាពជាក់ស្ដែងកុំធ្វើដោយអកណបសង្គ្រោះជាតិនឹងថាម៉េចទេហងខ្លាចទេកម្រាមមិនខ្លាចទេញោមថាវាភូទេហើយឃើញដាក់គុកឯងឥឡូវសុំសារភាពអស់ហើយអាខ្លះសុំលាចេញពីតណៃអាណាមខ្លាចតែទាំងអញទាំងគេខ្លាចយើងធ្វើតាមស្ថានភាពជាក់ស្ដែងបើត្រូវលូនលូនបើត្រូវក្រាបក្រាបដោយអពតចឹងបងប្អូនដូចគ្រូចឹងត្រូវលូនលូនត្រូវក្រាបក្រាបប៉ុន្តែឲ្យឈប់ធ្វើអត់ទេណាអត់ទេដើម្បីរំដោះប្រទេសជាតិទាមទារសិទ្ធិសេរីភាពពីពួកផ្ដាច់ការឥឡូវច្បាប់បោះឆ្នោតហ្នឹងបងប្អូនណាច្បាប់គណៈបកនយោបាយគេរួមហើយគេទៅសេណាគេមើលថាយើងនិយាយស្អីដាស់ប្រជាប្រដ្ឋអីចឹងគេទៅសេគេទៅសេឲ្យរួមគេទៅសេថាគណៈបកណាននិយាយចាក់ដោតកស្គៀលឯឧទាហរណ៍ចឹងណាអូបបមិនទូខុសឯទៀតហ្នឹងឯងនិយាយខុសឯទៀតគេប្តឹងទៀតថាហេគេមិនបានទៅសេថាចឹងឯងកាច់មូលឯទៀតសុំទោសហ៎គេទៅសេថាយើងចាក់មូលឆ្កោះស្គីលឯឲ្យខូចសន្តិសុខជាតិអានឹងត្រូវជាប់គុកអាយើងហើយមកលាយគណៈបកចោលទៀតហើយបងប្អូនមើលមានពេលណានិយាយបើនិយាយបន្តិចហ្នឹងវាខុសហ្នឹងណាគេមើលតែលាយពេលចឹងយើងអាចនិយាយបានចឹងគេធ្វើច្បាប់ថ្មីថ្មីហ្នឹងថ្មីថ្មីហ្នឹងគេធ្វើច្បាប់ថាបើយើងនិយាយទៅធ្វើឲ្យបែកបាក់ជាតិអីចឹងណាគេឲ្យនិយាយឯងប្រហែលថ្ងៃហ្នឹងខ្ញុំឃើញគេចុះកាសែតថាលោកទាបាញ់នោះលែងឲ្យប្រើពាក្យថាបដោបដោហើយគ្រាន់តែបដោបដោក៏បានដែរបងប្អូនចាណាមើលគ្រាន់តែបដោបដោក៏បានដែរខ្ញុំចង់ថាវិញហេថៃបានដាក់អាបដោបដោនឹងមិនបានថាព្រោះអានឹងខូចសន្តិសុខជាតិបដោបដោអញ្ចឹងខ្ញុំថាខ្ញុំក៏ខ្លាចដែរដាក់ឈ្មោះសតាបាញ់ពួកដោចេញទៅហើយដាក់ទៅដូចភ័យហ្មងសន្តិសុខជាតិអញ្ចឹងណាដូចថាអើយរងថ្ងៃនឹងដឹងស្អីស្អីបើបើថាសុកដូចថាប្រជាធិបតេយ្យប្របែកអំណាចរួចឯងបងថាស្រួលផ្ទាន់ណាបងប្អូនស្រួលផ្ទាន់ណាណាដូចអាក្មួយមួយនឹងវាមេសសេជមកប្រាប់ខ្ញុំយកមិញវាថាពូពូជួយប្រាប់ប្រជាប្រដ្ឋខ្មែរផងយើងផ្ទាន់ខ្ញុំថាផ្ទាន់មើលផងអាអំណាចប្រមុខផ្ដុំមកចាប់អញដល់វេទិកាឥឡូវអាខណ្ឌនិយាយខណ្ឌអីឡើវាថាផ្ទាន់ថាម៉េចឯងគ្រឹះស្ថានហិរញ្ញវត្ថុអាទូទូខ្ចីលុយតាមភូមិ100 200ដុល្លារណា3 500 1000អញ្ចឹងណាជារបស់ឯកជនមិនមែនជារបស់រដ្ឋទេគេថាអញ្ចឹងណាប្រាក់ប្រជាប្រដ្ឋអូប្រជាប្រដ្ឋលោកចេះណាស់គាត់ទៅលុយឯកជនឲ្យលុយរដ្ឋមិនដឹងផងណាចេះហ่ะបងប្អូនពិចារណាមើលបញ្ជូប្រជាប្រដ្ឋថាឥឡូវនឹងកំពុងអភ័យពួកប្រជាប្រដ្ឋជាពាក់លុយឯកជនច្រើនណោះដល់ពេលប្រជាប្រដ្ឋជាថាលុយរដ្ឋគាត់ភ័យខ្លាចប្រជាប្រដ្ឋអត់បោះឆ្នោតឲ្យច្រឡំថាជាពាក់លុយគាត់ទៅអញ្ចឹងបានគាត់ប្រាប់ទៅពួកអស់នងជាពិសេសខាងក្រុមហ៊ុនទូរស័ព្ទនឹងដាក់ថាគ្រឹះស្ថានហិរញ្ញវត្ថុអាទូចទូចខ្ចីលុយទូចទូចហ្នឹងមិនមែនជារបស់រដ្ឋទេមិញអាចជាពាក់លុយហ្នឹងមិនមែនជាពាក់លុយរដ្ឋទេកុំស្អប់រដ្ឋទៅអញ្ចឹងបានអាអូនហ្នឹងវាថាពូផ្ទាន់ណាពូថាប្រទេសកម្ពុជាជាប្រទេសរបស់យើងទាំងអស់គ្នាមិនមែនជាប្រទេសរបស់រដ្ឋទេមិញពូស្ដាប់ទាន់ណាប្រទេសកម្ពុជានឹងជាប្រទេសរបស់យើងទាំងអស់គ្នាទេមិនមែនជាប្រទេសរបស់រដ្ឋទេដាក់ផ្ទាន់ណាពូផ្ទាន់អញ្ចឹងដាក់ពូផ្ទាន់ឲ្យប្រជាប្រដ្ឋភ្ញាក់ពួកប្រជាប្រដ្ឋខ្មែរយើងងងហើយផ្ទាន់បន្តិចទៀតផងអានឹងថារៀងទៅគិគិគាត់មែនតើណាផ្ទាន់ខ្ញុំឆ្ងល់ដែរនេះឆ្ងល់ណាឆ្ងល់ថាម៉េចឯងឆ្ងល់ថាសាលាទាំងអស់ដាក់ឈ្មោះហ៊ុនសែនហ៊ុនសែនហ្នឹងជាសាលារបស់ហ៊ុនសែនឬក៏ជាសាលារបស់រដ្ឋច្រឡំគ្នាដែរនេះពួកឥឡូវច្រឡំគ្នាវាឲ្យខ្ញុំសួរអញ្ចឹងខ្ញុំថាអញដូចរៀងគិតគិតដែរកន្លែងហ្នឹងដូចរៀងខ្លាចខ្លាចដែរមើលរៀងខ្លាចខ្លាចចុះព្រោះសួរផ្ទាន់គាត់ក៏គាត់ពួងមួម៉ៅបើចិត្តបោះឆ្នោតឬខ្លាចធ្លាក់លឹកណោទៅមួម៉ៅខ្លាំងណាស់អញ្ចឹងបានថាវារួមកន្លែងនិយាយបងប្អូនយើងចង់សួរដែរពីព្រោះឥឡូវច្រឡំគ្នាដែរពីព្រោះតនីគីអេសេលីដាហ្នឹងវាដាក់រូបអីរូបហង្សហើយក្រសួងហិរញ្ញវត្ថុឯនោះដាក់រូបហង្សដែរណាដល់អញ្ចឹងវាច្រឡំគ្នាវាមិនដឹងថាអាហ្នឹងអារូបខងហ្នឹងបោះរត់ឬរបស់ឯកជនអញ្ចឹងណាអញ្ចឹងអាហ្នឹងវាថាពូពូសួរផងថាសាលាដាក់ឈ្មោះហ៊ុនសែននេះហ៊ុនសែននោះអញ្ចឹងសាលាហ្នឹងបោះរត់ឯក៏របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសួរផងបន្តិចមើលអញថាអូលោកមាត់ខ្លាហ្នឹងអូយអញងាប់ហើយមកទៅវាបបាក់អើបងប្អូនអាគណៈបកហ្នឹងវាចាប់ដើមរួមអាច្បាប់គណៈបកហ្នឹងវាឲ្យយើងនិយាយអញ្ចឹងបានបងប្អូនលេអធោះខ្សាប់សាប់ខ្ញុំគិតថាម៉េចឯងបងប្អូនខ្ញុំគិតថាស្រុកមួយបើវាមានអ្នកមានលើពី 50% បូក1 បងប្អូន
លើពី 50% ទៅស្រុកអ្នកមានហើយយើងមិនបាច់ធ្វើទេប៉ិនខ្ញុំថាអលហាមប្រហែល 95% អលហាមហើយចុះហេតុអីបានមិនឈ្នះគេបងប្អូនចាស់ណាមើលយើងអលហាមនេះ 95% មិនបានមិនឈ្នះគេថានិយាយស្ដាប់គ្នាមិនបានវាយទនុបអត់បាក់ហ្នឹងឥឡូវរកវិធីវាយទនុបបងប្អូនលេងរស់ស៊ីអាខ្សឹបហ្នឹងមីងនឹងប្រាប់មកក្បាច់ហ្នឹងថាថាមិនបាច់និយាយអីទេហើយក្មួយឯងដាក់អីមុនគេដាក់អាក្មួយឯងនិយាយពីយួននោះដាក់ក្នុងមុនគេមកពួកក្មួយឯងនិយាយរាប់ពាន់ម៉ោងអញ្ចឹងណាពេលថត់ភ្លាមក្មួយឲ្យលឺអាហ្នឹងមកលឺក្មួយឯងនិយាយរឿងយួនហ្នឹងហើយប្រាប់វាថាយួនណាវាអត់ចង់ឲ្យយើងលឺអាហ្នឹងទេក្មួយឯងស្ដាប់ទៅគាត់ថាកម្មករសំណងផ្ទះគាត់មកធ្វើផ្ទះគាត់ជាង10នាក់ស្ដាប់ទាំងអស់ហើយស្ដាប់ហើយយល់ទាំងអស់មកវិញភ្នែកឡើងភ្លឺភ្លឺហ្មងគាត់ថាគាត់ឲ្យឃើញភ្នែកទាំងអានិយលហ្មងអានិជាប់អន្ទាក់អញបងប្អូនណាតើទៅផ្លូវហ្នឹងអាខ្មែរយើងអត់បានឯងចាក់មេក្រូងៅងៅងៅក្បែរភូមិក្បែរស្រុកហ្នឹងបងប្អូនតាក់យកទាំងអស់បងប្អូនតាក់យកទាំងអស់តាក់យកតាំងពីមេភូមិតាក់យកជន់រងខ្លួនដែរមេភូមិហ្នឹងមានមានស្អីក្បែរផ្ទះយើងលហាមដែរហ្នឹងឃើញផ្ទះគាត់ជួនកាលបាំងស្លឹកដូងផ្ទះមេភូមិហ្នឹងលហាមដល់យើងដែរហ្នឹងហើយខំប្រឹងទប់អត់ឲ្យយើងទៅទេហើយទៅដល់ពេលទៅទៅដល់ពេលយើងទៅវាល្មិចបានភ័យម៉េចហ្នឹងអេអញភ័យខ្លាចមានដល់ផ្ទះអញដែរភ័យខ្លាចមានទេយ៉ាងមើលទៅហើយយើងទៅវាមិនមានទាំងអស់គ្នាវាមិនធូរទាំងអស់គ្នាគាត់ស្ដាប់អត់បានអញ្ចឹងមកខ្ញុំថាមេភូមិក៏ជន់រងគ្រោះដែរហើយតាក់បានមេភូមិមួយមួយឡយហ៎បងប្អូនតាក់បានខ្លាថ្នាក់តូចអាដាលយាមភូមិហ៎តាក់បានថ្នាក់ខ្លាត្រីថ្នាក់តូចដល់ពេលអញ្ចឹងទៅគាត់ចូលជាមួយយើងគាត់ធ្វើមិនក្តីគាត់ក៏អត់មាត់ទេហើយឲ្យយើងដើរពងីតើតាក់គាត់បានមួយក្នុងភូមិនឹងដើរស្រួលហ៎ហើយបើតាក់អត់បានវិញចាំមើលគាត់ជិះម៉ូតូមកទៅទៅមកមកទៅហើយប្រជាពលរដ្ឋតែឃើញមកទៅទៅមកបាក់ស្បាតពីអពតផងកុំយកអាចិតយើងអ្នកស្ដាប់វេទិការាល់ថ្ងៃវាមានចំណេះដឹងច្រើនណាមិនសូវខ្លាចកុំយកចិត្តយើងទៅថ្លឹងតាមភូមិបងប្អូនខ្លាចណាស់ខ្លាចណាស់បងប្អូនបាក់ស្បាតតម៉ងឲ្យ speaker ឲ្យទៅថាមីងលាក់លាក់ទុកស្ដាប់ឲ្យមកភូមិនឹង2-3លេខឯងទៅបាត់មកសតុះគាត់តេឡហ្វូនឲ្យមកយកវិញគាត់ថាមេភូមិគេដឹងហើយខ្ញុំថាមីងឯងដាក់ទៅណាមិញមិញដាក់ក្នុងសរងដាក់ចូលក្នុងនឹងកុំឲ្យមេភូមិដឹងថាអត់មានឲ្យអីទេអត់មានឲ្យអីទេតែប៉ុណ្ណាណៃមិញកុំលាក់គាត់ថាអត់ហ៊ានមកគេសួរថាមិញគេចូលមកឲ្យអីអូមីងឯងមិញកុំលាក់អត់ហ៊ានលាក់ខ្លាចខ្ញុំថាងាប់អើយ speaker ប៉ុណ្ណែលាក់ក្នុងសពុតក៏បាត់លាក់ក្នុងជាយសពុតបន្តិចទៅអាមេភូមិចាំទៅចាំស្លួចស្ដាប់អូយអត់ហ៊ានទេក្មួយយកទៅវិញទៅងាប់ហើយមិញហើយចុះស្រុកអីស្មានឹងមេភូមិដើរកាត់ឈ្មោះហើយមានផ្សារអេអនផ្សារអីដើរគេដែរទំនើបអញថាដូចជំនាន់អពតមែននេះដូចប្រទេសកូរ៉េខាងជើងបងប្អូនកូរ៉េខាងជើងអញ្ចឹងវាបិទព័ត៌មានហ្មងបងប្អូនបិទព័ត៌មានហ្មងហើយចុះយើងសប្ដងនេះផ្សាយរ៉ាឌីយ៉ូកែវាំងគ្វាំងគ្វាំងគ្វាំងមិនបានមិនស្ដាប់បងប្អូនវាមិនបានមិនស្ដាប់ស្ដាប់សិនទៅបងប្អូនស្ដាប់ទៅដឹងដំណោះស្រាយសម្រាប់ជាតិយើងហើយបងប្អូនបើបងប្អូនបើកក្បាលស្ដាប់ហើយមានរឿងច្រើនណាស់ដែលយើងត្រូវនិយាយគ្នាបងប្អូននិយាយគ្នាតាក់ទងនឹងនយោបាយបងប្អូនតើនិយាយអំពីរឿងអីបើបើកក្បាលហើយណាប៉ិនក្នុងរោងនេះមិនបាច់ភ័យឯងដឹងបើកគួយហើយមិនមកបើកគួយហើយបើមានមេភូមិមេអីមកប្រកបខ្ញុំថាមេភូមិមេអីគួរមកជាប់ផ្ទះខ្ញុំអស់ឡើយបើចាំមើលជាប់ផ្ទះអស់ឡើយឲ្យតែខ្មែរមេភូមិក្រក្របើប៉ុណ្ណឹងរឿងអីមិនជាប់ផ្ទះកំពុងដល់អ្នកមានលុយដល់វល់លៀនណាបងប្អូនវល់លៀនណាជាប់អន្ទាក់ខ្ញុំដែរគាត់ថាស្ដាប់ដាប់យូរយូរទៅថាអូនអើយមិនដឹងថាជីវិតស្រួលអីស្រួលដល់ម្លឹងឯងខ្ញុំមានលុយប៉ុណ្ណឹងនិយាយពីក្តៅក្រហាយក្តៅក្រហាយរាល់ថ្ងៃដល់ពេលស្ដាប់អូនឯងទៅជីវិតគ្មានបានការអីទាល់តែសោះហើយចុះគេមានលុយរាប់លៀនគេជាប់អន្ទាក់ខ្ញុំដែរនេះហើយចុះអារឿងមេភូមិនឹងរឿងអីលហាមនឹងមិនជាប់អន្ទាក់អញ្ចឹងបាទខ្ញុំហ៎គេប្រាប់ថាមេភូមិចូលមកហើយប៉ូលីសគេចូលមកប្រកបហើយខាងគណៈបកប្រជាជនគេចូលមកប្រកបហើយអញមើលស្បែកសិនអូស្បែកអស់ហ្នឹងវាមិនអាចទេសិនតែពួកជនរងគ្រោះទាំងអស់ហ្នឹងអាស្បែកអ្នកប្រកបហ្នឹងបើអញហូរបើយើងកាន់កាងារប្រទេសជាតិទៅបានច្រាស់ទាំងអស់គ្នាអញទៅភ័យអីទេអញភ័យខ្លាចតែយួនទេបើត្រឹមតែខ្មែរឲ្យចូលមកស្ដាប់មកម្សិលមិញបាត់ដបងប៉ូលីសគេឲ្យមកលួចស្ដាប់យើងលួចលួចស្ដាប់គាត់ថាអត់ដឹងឯងលួចស្ដាប់3-4ដងហ្នឹងយល់បាត់ហើយហ្នឹងគាត់ថាដបងដៃថៃបានប្រឹងស្ដាប់ម៉េច
ថាខ្លាចគ្មានអីយកទៅប្រាប់មេមិនដឹងគេនិយាយអីអញ្ចឹងនិយាយវាផ្ទៀងអត់បាត់ទេថតអាសលេងផងវានៅឆ្ងាយថតទៅលឺឡងឡងថតយកទៅទុកស្ដាប់នៅផ្ទះទៀតដើម្បីទៅរាយការណ៍ប្រាប់មេថាគាត់និយាយអីខ្លះដល់ស្ដាប់តាមទាន់ពាក្យសម្ដីឯងយល់បាត់យល់ធ្វើប្រកបឲ្យយើងវិញគាត់ថាមកច្រើនដងហ្នឹងមិនមែនមកតាមដានទេមកបោកមេទេព្រោះមេឲ្យមកមកបោកទេគេហៅឲ្យមកហើយនឹងធ្វើម៉េចចេះតែមកទៅខ្ញុំថាតាក់បានណាបងប្អូនណាហើយតាក់បានមេភូមិហើយតាក់បានប៉លិសឃុំហើយគាត់ដឹងថាអានឹងធ្វើដើម្បីទាំងអស់គ្នាហើយធ្វើដើម្បីដេញយួនចេញពីស្រុកយើងហើយអូពេលនោះហ่าបងប្អូនចាប់ដើមចាប់ដើមគាត់សង្ងំស្ងៀមហ្មងតែគាត់សង្ងំស្ងៀមមិនបាច់មាត់ទេមិនបាច់ឲ្យគាត់ជួយធ្វើយើងទេឲ្យតែគាត់នៅស្ងៀមអញ្ចឹងទៅជួនកាលគាត់ថាគាត់ដើរទៅនោះបើគាត់ទៅមើលផ្លូវឲ្យយើងទេណាយើងជីកកណប់ឯនេះគាត់ដើរទៅហោះហាក់តែមើលផ្លូវឲ្យគាត់ទេគាត់មិនមកជួយធ្វើអីទេមេភូមិគាត់ដើរទៅខាងនោះហ្នឹងគាត់ຕົកឲ្យយើងគាត់មើលផ្លូវឲ្យគេលួអាណាមកតាទៀកបានមេភូមិមួយដឹងស្រួលហ្មងបងប្អូន